យើងបន្តទៀតអំពីបច្ចេកទេសចិញ្ចឹមមាន់ស្រែដែលនៅក្នុងវគ្គនេះគឺយើងនិយាយអំពីការត្រួតពិនិត្យសុខភាពមាន់គោលដៅនៃការត្រួតពិនិត្យសុខភាពមាន់ជាប្រចាំនេះគឺដើម្បីងាយស្រួលទប់ស្កាត់ការផ្ទុះជំងឺឬការរាលដាលជំងឺជាពិសេសវាជួយឲ្យការព្យាបាលមានប្រសិទ្ធភាពខ្ពស់ជាដំបូងដើម្បីជួយឲ្យការត្រួតពិនិត្យសុខភាពមាន់មានប្រសិទ្ធភាពខ្ពស់នោះម្ចាស់សត្វត្រូវតែដឹងឲ្យច្បាស់ពីមាន់មានសុខភាពល្អបែបណាជាពិសេសរូបរាងចលនាធម្មតារបស់មាន់បែបណាទើបយើងអាចដឹងច្បាស់ពីមាន់មានបញ្ហាសុខភាពឬឈឺបានកិច្ចការឬចំណុចដែលត្រូវត្រួតពិនិត្យរួមមានទី1ការពិនិត្យដោយប្រយោលចលនារបស់មាន់ការដើររត់លេងការស៊ីចំណីថាតើវាមានអ្វីខុសធម្មតាខ្លះបើមានអ្វីខុសធម្មតាត្រូវទៅកាន់ឬចាប់ត្រួតពិនិត្យផ្ទាល់តែម្ដងដើម្បីឲ្យកាន់តែជាក់ការពិនិត្យដ៏ល្អត្រូវធ្វើនៅពេលព្រឹកនិងពេលល្ងាចនៅពេលផ្ដល់ចំណីវាការពិនិត្យមើលលាមកពីព្រោះលាមកមាន់ធម្មតាវាខុសពីលាមកមាន់ដែលឈឺលាមកធម្មតាមានរាងដុំដុំហើយលាមកមាន់មានបញ្ហាដូចជារាកហើយរាកមានឈាមរាកសរាកពោះស្ករត្នោតរាកជាប់គូទរាកលាយទឹកច្រើនរាកមានចំណីលាមកមានព្រុនឬអៀនការពិនិត្យក្បាលច្រមុះនេះដើម្បីឲ្យដឹងថាតើមាន់មានបញ្ហាហើមក្បាលឬហើមភ្នែកចំក្បាលភ្នែកមានការរលាកខ្វាក់ភ្នែកមាត់ឬច្រមុះមានស្លេះឬទេការពិនិត្យមើលខ្លួនស្បែកនិងរោមបញ្ហាដែលកើតមានលើចំណុចនេះដូចជារោមដុះមិនល្អឬសស្លេកខ្លាំងដោយសារកង្វះវីតាមីនរបួសដោយសារការចឹកគ្នាស្បែកមានពពួកប៉ារ៉ាស៊ីតខាងក្រៅដូចជាជៀនស្រមោលជាដើមស្បែកស្លេកមកពីពូជឬគុណភាពចំណីមាន់ស្គមដោយសារស៊ីចំណីមិនគ្រប់
ឬចំណីខ្វះសារធាតុចិញ្ចឹមការពិនិត្យមើលជើងដើម្បីដឹងថាមានរបួសជើងឬទេឬមានជាំឈាមនៅនឹងជើងឬទេពិនិត្យការដកដង្ហើមការពិនិត្យដែលមានប្រសិទ្ធភាពខ្ពស់គឺធ្វើនៅពេលយប់ពីព្រោះបើមនមានសុខភាពធម្មតាគឺវាគ្មានការដកដង្ហើមឬសូរក្រើតក្រើតទេឬកណ្ដាស់ឡើយសូមបញ្ជាក់ថាលោកអ្នកត្រូវធ្វើជាប្រចាំនិងឲ្យបានទៀងទាត់ដើម្បីងាយស្រួលគ្រប់គ្រងស្ថានភាពសត្វចិញ្ចឹមរបស់បងប្អូនហើយបើពិនិត្យទៅឃើញមានបញ្ហាទោះតិចក៏ដោយលោកអ្នកត្រូវប្រុងប្រយ័ត្នខ្ពស់ហើយត្រូវបំបែកចេញភ្លាមពីមន្ទីរដទៃទៀតហើយអនុវត្តវិធានការជីវៈសវត្ថភាពជាបន្តនិងលាយថ្នាំអាម៉ុកក្នុងទឹកផឹកដើម្បីទប់ស្កាត់និងតាមដានស្ថានភាព